បសួរអតិថិជនទាំងអស់គ្នារបស់ហាងលក់ម៉ូតូ Honda Changhee ថ្ងៃនេះនាងខ្ញុំគឺជាបុគ្គលិកផ្នែកសេវាកម្មសូមជម្រាបជូនដល់អតិថិជនទាំងអស់ដែលបានយកម៉ូតូមកធ្វើសេវាកម្មបដូរប្រេងឬក៏បដូរគ្រឿងបន្លាស់អតិថិជននឹងទទួលបានជាមួយនឹងការត្រួតពិនិត្យដោយឥតគិតថ្លៃជាពិសេសគឺចំពោះសិស្សានុសិស្សដែលយកម៉ូតូមកបដូរប្រេងឬក៏បដូរគ្រឿងបន្លាស់សិស្សានុសិស្សនឹងទទួលបានជាមួយនឹងការរូបភាពមួយសញ្ញាសម្រាប់ធ្វើជាបន្តោងសោឬធ្វើជាវត្ថុអនុស្សាវរីយ៍ដូចនេះសូមអតិថិជនយកម៉ូតូមកត្រួតពិនិត្យឲ្យបានទៀងទាត់ដើម្បីរក្សាគុណភាពឲ្យបានល្អនិងមានដំណើរការស្រួលសូមអរគុណសូមជម្រាបលា